ប្រតិភូនិងកីឡាករកីឡាករនីតុងហ្គីលម៉ូដូកម្ពុជាបានធ្វើដំណើរទៅដល់សាធារណរដ្ឋកូរ៉េហើយក្រោយពីចាក់ចេញពីមាតុភូមិកាលពីថ្ងៃទី24ខែសីហាដើម្បីត្រៀមប្រកួតក្នុងព្រឹត្តិការណ៍ជើងឯកពិភពលោក World Chungju Martial Art Mastership 2019លើកទី2នាថ្ងៃទី29ដល់ថ្ងៃទី30ខែសីហាចុងសប្តាហ៍នេះប៉ុន្តែមុនចេញដំណើរកីឡាករកីឡាករនីកម្ពុជាបានបង្ហាញការតាំងចិត្តយ៉ាងមុតមាំក្នុងបេសកកម្មមួយនេះបន្ទាប់ពីមានការវឹកហាត់ត្រៀមយ៉ាងល្អនិងមានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំសហព័ន្ធដែលជំរុញឲ្យពួកគេមាននូវការជឿជាក់ខ្ពស់ក្នុងការប្រកួតប្រជែងនិងដណ្ដើមមេដាយជូនជាតិពួកខ្ញុំក្នុងនាមជាកីឡាករទាំងអស់គឺមានភាពមុតមាំនិងខ្លាហានក្នុងការមានកម្លាំងចិត្តដើម្បីចេញទៅប្រកួតលើកនេះសម្រាប់ខ្ញុំលើកនេះគឺជាលើកទី3ដែលខ្ញុំចេញទៅប្រកួតនៅស្រុកក្រៅលើកទី1គឺការប្រកួតជើងឯកអាស៊ីគឺនៅប្រទេសថៃនៅខេត្តឈៀងម៉ៃហើយលើកទី2កាលពីឆ្នាំមុនគឺនៅប្រទេសឥណ្ឌាគឺហើយខ្ញុំក៏ទទួលបានមេដាយប្រាក់នៅប្រទេសថៃហើយទទួលបានមេដាយមាសនៅប្រទេសឥណ្ឌាដែលជាការប្រកួតពិភពលោកផងដែរទៅនេះក៏មានភាពជឿជាក់លើខ្លួនឯងផងដែរក្នុងការទទួលបាននៅសមិទ្ធផលបន្ថែមទៀតជាដំបូងខ្ញុំពិតជាមានសក្តីសប្បាយរីករាយណាស់ដែលបានមានឈ្មោះទៅប្រកួតនៅឯប្រទេសក្រៅខ្ញុំបានត្រៀមខ្លួនវឹកហាត់យ៉ាងជាប់ជួនពេលខ្ញុំទៅណែជួយចិត្តវឹកហាត់ពេលខ្ញុំទៅប្រកួតនេះខ្ញុំសម្ដែងខាងកតាហើយនឹងប្រយុទ្ធមួយទៀតខ្ញុំទោះគេខ្លាំងគេក៏ហាត់យើងហាត់ចឹងខ្ញុំគិតថានឹងបានល្អយើងអត់អាចមើលងាយសមត្ថភាពខ្លួនឯងបានទេការបែងចែកការវឹកហាត់មួយរៀនហ្នឹងគឺខ្ញុំបែងចែករៀនច័ន្ទដល់សុខហើយពេលល្ងាចហើយការវឹកហាត់ខ្ញុំមានហៅវឹកហាត់សាទឹកហើយនឹងមុតមមក្នុងការវឹកហាត់ខ្ញុំជឿជាក់ថានឹងអាចធ្វើបានអត់អាចកំណត់បានតែខ្ញុំនឹងព្យាយាមអស់ពីសមត្ថភាពចាសម្រាប់ការប្រកួតលើកនេះខ្ញុំគិតថាខ្ញុំនឹងធ្វើឲ្យបានល្អជាងពេលកន្លងមកដែលខ្ញុំធ្លាប់ប្រកួតដូចឆ្នាំ2016ព្រោះលើកនេះក៏ខ្ញុំមានសង្ឃឹមខ្ពស់ដែរហេតុព្រោះដោយសារយើងលើកជំរុញលើកទឹកចិត្តខ្លួនឯងក្នុងការចូលរួមប្រកួតខ្ញុំសង្ឃឹមព្រោះយើងបានមានការវឹកហាត់ជាប់ជួនដែរកាលពីឆ្នាំ2016ខ្ញុំគិតថាខ្ញុំនៅក្មេងណាមួយខ្ញុំហាត់បានរយៈពេលខ្លីចឹងបើគិតពីឆ្នាំ2016មកដល់ពេលនេះគឺខ្ញុំហាត់បានច្រើនជាងលើកមុនទន្ទឹមជាមួយគ្នានោះផងដែរលោកជាវ៉ាន់ចន្ទ្រាដែលជាថ្នាក់ដឹកនាំអត្តពលិកកម្ពុជាបានបញ្ជាក់ផងដែរថាបេសកកម្មនេះទទួលបានការឧបត្ថម្ភប្រាក់ហោប៉ៅពីក្រសួងអប់រំខណៈដែលការចំណាយលើមធ្យោបាយធ្វើដំណើរការស្នាក់នៅនិងការហូបចុកជាដើមគឺជាបន្ទុករបស់សហព័ន្ធក្រោមកិច្ចសហការជាមួយនឹងអង្គការដៃគូការធ្វើដំណើរទៅប្រកួតឆ្នាំនេះគឺយើងបានទទួលការឧបត្ថម្ភខាងក្រសួងពីក្រសួងតែទីមួយការប្រាក់ហោប៉ៅសម្រាប់ក្រុមកីឡាករប៉ុន្តែមកដល់ពេលនេះគឺយើងអត់ទាន់ទទួលបានទេព្រោះថ្ងៃចេញហើយអញ្ចឹងណាតែយើងដោយសារយឺតយ៉ាងដោយសារមានការប្រឡងបាក់ឌុបការធ្វើដំណើរសពតជនហោះគឺខាងសហព័ន្ធនិងខាងអង្គការច្បាស់ក៏ឈ្មោះប្រកួតផ្សេងផ្សេងគឺខាងអង្គការក៏ស្នើសុំទៅសហព័ន្ធពិភពលោកឲ្យជួយសម្រួលដល់កីឡាករព្រមទាំងគ្រូយើងផងដែរគូបញ្ជាក់ដែរថាកីឡាករកីឡាករនីកម្ពុជាដែលត្រូវបានបញ្ជូនទៅចូលរួមនៅក្នុងព្រឹត្តិការណ៍ពិភពលោកនេះមានចំនួន5រូបនៅក្នុងនោះគឺមានដូចជាកីឡាករញិលយុកអ៊ីលប្រកួតលើវិញ្ញាសាផ្នែកប្រយុទ្ធទម្ងន់80គីឡូក្រាមនិងកីឡាករស្រីរិទ្ធិបុត្រប្រកួតផ្នែកប្រយុទ្ធទម្ងន់60គីឡូក្រាមចុះរីឯកីឡាករនីមាន3នាក់រួមមានកីឡាករនីហុងកំហួយដែលជាម្ចាស់មេដាយមាសពិភពលោកនិងមេដាយអាស៊ីប្រកួតទម្ងន់50គីឡូក្រាមចុះកីឡាករនីសីថាស្រីលីនប្រកួតទម្ងន់60គីឡូក្រាមចុះក្រោមនិងកីឡាករនីម៉ាន់ស៊ីម៉ាប្រកួតវិញ្ញាសាសម្ដែង
សូមរំលឹកដែរថាព្រឹត្តិការណ៍កីឡាតុងគីលម៉ូដូដែលតែងធ្វើ3ឆ្នាំម្ដងនេះកាលពីលើកទី1ឆ្នាំ2016កម្ពុជាដណ្ដើមបានមេដាយសំរឹទ្ធ1គ្រឿងប៉ុន្តែក្រោមការខិតខំរបស់សហព័ន្ធក៏ដូចជាកីឡាករនីផ្ទាល់នៅឆ្នាំនេះកម្ពុជារំពឹងអាចទទួលលទ្ធផលល្អប្រសើរជាងមុនអ្វីដែលពិសេសក្រៅពីបញ្ជូនកីឡាករនីទៅចូលរួមកម្ពុជាក៏បានបញ្ជូននៅអាជ្ញាកណ្ដាលកម្រិតអន្តរជាតិ2រូបទៅចូលរួមកាត់សេចក្តីក្នុងព្រឹត្តិការណ៍នេះដែរគឺលោករឿនកុនធានិងលោកហួរពេញលៀប